ខ្ញុំផឹកប្រហែលជា7ថ្ងៃឃើញថាអាជាតិកាសូមរបស់ខ្ញុំនឹងខែកទៅពេញនេះអញ្ចឹងមានន័យថាអរណានោះគឺល្អអញ្ចឹងខ្ញុំក៏ផឹកដែរអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមផឹកដែរ